ានកាអីទេມັນមានតែចាកាដែលខ្ញុំឲ្យនាងមកនេះព្រោះខ្ញុំមានរបស់ចង់ឲ្យនេះណាទទួលយកទៅប្រាប់ថាទទួលយកទៅចាអរគុណចាកាត់សក់ជំនាញគឺមានបទពិសោធន៍ហើយនាងប្រាក់បានត្រឹមត្រូវល្អណាស់មានន័យថានាងពូកែប៉ុន្តែដឹងតែប៉ុណ្្នឹងគឺទុកថានៅតិចណាស់ជាដំបូងនាងត្រូវតែហាត់ឲ្យស្មនឹងវាសិនចា៎ហ៎នាងសាក់កាត់กระดาษនេះមើលទៅចា៎គឺកាត់កណាត់កាត់กระดาษអនាម័យកាត់ឲ្យស្មើណាចា៎នេះណាកាត់ទៅកាត់ឲ្យស្មើចាកាត់ឲ្យអស់ណាឲ្យអស់ពីដុំវាតែម្ដងអូចាបានណាម៉ាគឺមកមានការនៅខាងក្រៅបានបានឥឡូវនេះមែនទេបានបានបាននៅចិនគេតាក់តងមកគេចាប់អារម្មណ៍តាក់តងយកកាហ្វេរបស់យើងទៅសាក់ទីផ្សារនៅទីនោះបើតាមមើលពេលនេះគឺមានកាហ្វេច្រើនប្រភេទប៉ុន្តែកាហ្វេរបស់យើងគឺល្អបំផុតម៉ាំងបាននិយាយជាមួយលោកជូរិននិងលោកស្រីយុផារួចហើយតម្រាំតែគេយល់ព្រមមកឯងតំណាងឲ្យកាហ្វេទៅនិយាយជាមួយខាងនោះអឺគឺណាម៉ាគឺវាឆាប់រហ័សពេកហើយខ្ញុំមិនទៅបានទេណាយ៉ាងណាឯងត្រូវទៅទៅរកស៊ីគឺអញ្ចឹងឯងឯងជាប់អ្វីនៅទីនេះត្រូវតែចោលសិនទៅនេះជាឱកាសមាសណាបើការងារនេះឯងធ្វើជោគជ័យឯងវ៉ាវ៉ាធីនបានហើយទៅធ្វើការប្រហែលជាម្លឹះពីអតីតទេតំណំតាវ៉ាធីនមកពីអឺរ៉ុបវិញគឺប្រហែលជាពីអតីតដូចគ្នាស្រួលមិនស្រួលខ្ញុំអាចមកមុនគេទៀតផងយ៉ាងម៉េចវ៉ាធីនគេមកពេលណាតាក់ទងអីនឹងឯងมันមានអ្វីទៀតណាម៉ាយល់ព្រមខ្ញុំទៅប្រទេសចិនចុះកាត់កណាត់ជូតដៃអានេះក្រាន់បាលអូអានេះល្អស្អាតណាស់នេះសាក់កាត់ម្ដងទៀតទៅអ
មកហើយកំចូលមកណាខ្ញុំហាត់កាត់កំចូលមកនេះអ្នកក្រាស់សិតសក់ហែខ្ញុំកំពុងតែហាត់កាត់សិនតែខ្ញុំហាត់កាត់ខ្លួនឯងក៏បានដែរហើយលីសាប៉ុន្តែបងសុំសេរីត្រង់នេះបន្តិចចុះណានេះហើយនឹងត្រង់នេះចាប្រយ័ត្នផងនេះលីសានេះប្រកែណាណាមកចោះទៅតកាត់បានមួយផ្លែតដូចធ្លាប់កាត់រាប់ឆ្នាំមកហើយអញ្ចឹងហើយមកចោះឆាប់ចាប់បានមែនមែនហើយជំនាញណាចេះខ្វាងខ្លំនិយាយប្រាប់ថានាងលីសានេះណាមានស្នាដៃក្នុងផ្នែកនេះអញ្ចឹងហ៎ហើយប្រកែហើយយ៉ាងម៉េចចេះកាត់សក់ឲ្យគេបានល្អណាតែលីសាបែរជាស្កោមានន័យថាមិនទៅមុនទេគឺមានន័យថាគេប្រកែណាខាងការងារកាត់សក់ប៉ុន្តែបរាជ័យរឿងស្នេហានិងរឿងផ្ទាល់ខ្លួនវាដូចជាស្រីប្រកែប្រកែអញ្ចឹងណែធ្វើការប្រកែណាក៏ប៉ុន្តែទីបំផុតណារហោផោមបានទីបំផុតទៅបានធ្វើតែមួយរយៈពេលតែប៉ុណ្ណោះឯងអូយស្នាដៃធម្មតាធម្មតាដូចយើងនេះល្អហើយធានាថារកបានប្រុសស្រស់សង្ហាខ្លាំងណាស់ហើយនៅលីសានេះណាគេមានបរិសនៅក្រុមហ៊ុនប៊ូកាហ្វេហើយចាចំណែកនាងវិញគឺគ្មានណាទេនាងមន្តីអើយហើយយ៉ាម៉ៃដូចជាក្មេងលេខសានោះបាត់មុខបាត់មាត់ទៅហើយហើយត្រឡប់មកវិញប្រកាសចាញ់ស្នេហ៍នេះនិយាយដើមខ្ញុំហ៎